និយាយរឿងសម័យព្រះឲ្យយកបានស្ដាប់ពិចារណាបន្តិចតាមពិតទៅរឿងសង្គមនេះវាមិនដែលផុតអំពីមនុស្សទេសម័យព្រះក៏មានសាច់រឿងស្ទៀងថាសម័យឥឡូវគ្រាន់ថាពុទ្ធសាសនាយើងអត់មានទិសដៅនិយាយរឿងអស់ហ្នឹងទេដូច្នេះក្នុងព្រះត្រៃបិដកនោះមិនសូវមានរឿងណាមកនិយាយចង្ក្រានជើងឆ្នាំងបាយទឹករបស់អ្នកស្រុកទេនិយាយតែធေါ်ទៅនៅពៀនធေါ်ទៅឋានសួគ៌ប៉ុន្តែវាមិនអាចអត់បានទេនៅក្នុងសាច់រឿងប្រវត្តិរបស់ពុទ្ធសាសនានោះក៏មានសារភ្ជាប់ខ្លឹមសារពាក់ព័ន្ធសង្គមដែរដូចតែទៅរឿងចំនួនអញ្ចឹងរឿងចំនួននេះតែញោមមិនចេះចប់ទេដរាបណាមានមនុស្សគឺមិនចេះចប់ទេបើនិយាយអស់ចំនួនតែមកតាមពុទ្ធសាសនាលោកទៅអស់យើងបណ្ដោយចង់បង្ហើយទោះបីអត់មានគ្នាក៏យើងឆ្លួនខ្លួនឯងដែរអត់មានមនុស្សសោះកើតតែម្នាក់ឯងលើផែនដីនេះគឺឆ្លួនខ្លួនឯងហើយថាអស់រឿងតែមកនេះគឺមិនអស់ទេអាចឆ្លួនខ្លួនឯងឆ្លួនយ៉ាងម៉េចវាពាក់ព័ន្ធនឹងរឿងភាពរងងរបស់យើងដែលវាបំផ្លាញយើងខ្លួនឯងអាហ្នឹងអាចឆ្លួនខ្លួនឯងចឹងបានជានៅក្នុងពុទ្ធសាសនាអត់និយាយកតិសង្គមខាងក្រៅណាបើគេនិយាយពីរឿងមនុស្សអាក្រក់គេមិននិយាយតែរឿងជនដតីទេគេនិយាយពីមនុស្សអាក្រក់ផងខ្លួនឯងពីក្នុងធាតុពីក្នុងអាក្រក់ផងចឹងបាននៅក្នុងពុទ្ធសាសនាលោកចែកបុគ្គលពីរចេញជា3លំដាប់អាត្មានិយាយតែ2ទៅបុគ្គលពីរពួកទី1បំផ្លាញគេផងផ្លាញខ្លួនឯងផងបុគ្គលពីរពួកទី2បំផ្លាញខ្លួនឯងប៉ុន្តែពីរពួកទី2នេះនៅក្នុងក្របខ័ណ្ឌសង្គមគេមិនហៅពីរទេប្រាប់តោះនេះខ្ញុំនៅក្នុងពុទ្ធសាសនាលោកហៅថាពីរដែរពួកពីរលក្ខណ៍នោះក្នុងអត្ថកង្វែងមិនមែនពីរនោះថាផិតឆ្នាំកជក់ឆ្នាំរស់រឿងគេអញ្ចឹងមែនទេពាក្យថាពីរលក្ខណ៍នៅក្នុងពុទ្ធសាសនានោះក្នុងន័យថាវាវែងបួនក្នុងពុទ្ធសាសនាលោកចែកពីរចេញជា3ប៉ុន្តែសរុបតែ2ទៅស្រួលស្ដាប់ពីរពួកទី1ហ្នឹងគឺអ្នកដែលផ្លាញខ្លួនឯងផងផ្លាញគេផងអានេះធំហ្មងដល់ពេលពួកទី2មិនបានផ្លាញណាទេប៉ុន្តែផ្លាញខ្លួនឯងដែរតែការផ្លាញខ្លួនឯងហ្នឹងយូរទៅវាជាកត្តាមួយដែលធ្វើឲ្យខ្លួនឯងហ្នឹងខ្លាយជាអ្នកបំផ្លាញគេដោយប្រយោលខ្ញុំស្ដាប់ពីហ្នឹងតោះពេលពួកទី2នេះមិនទៅបំផ្លាញណាដោយចំទេប៉ុន្តែពេលគាត់ផ្លាញខ្លួនឯងអកតារីគាត់ផ្លាញខ្លួនឯងនោះវាខ្លាយទៅជាបន្ទុកខ្លាយទៅជាភារៈដែលនាំឲ្យជនដទៃនោះលំបាកវានេះដោយសារខ្លួនឧទាហរណ៍យើងនិយាយជាសង្គមវិញនៅក្នុងប្រទេសមួយយើងជាពលរដ្ឋមួយមិនបានទៅរឿងណាទេមិនដែលតែចេះលួចបោះគេមិនដែលទៅធ្វើអីខុសច្បាប់ប៉ុន្តែពលរដ្ឋមួយផឹកស្រាទៅនេលេខល្បាយអញ្ចឹងទៅចិញ្ចឹមគ្រួសារក៏មិនចាំទទួលខុសត្រូវអប់រំកូនក៏អត់ដល់ពេលគាត់បង្កើតកូន3 4នាក់មកកូនគាត់សិតតែយ៉ាប់រៀនក៏មិនរៀនហូបម៉ែអើតែរៀនផងតែរវល់ណាម្ល៉េះបានអប់រំកូនទៀតហើយគាត់ខ្លួនឯងហ្នឹងប្តីប្រពន្ធហ្នឹងមិនមែនមកពីស្រុកហ្នឹងក៏ក្រពេករហូតដល់រកស៊ីបានតែមកពីកតាគាត់ហ្នឹងសបាយភ្លើតភ្លើនវែងផ្លិចផឹកជក់លេងដល់ពេលអញ្ចឹងរកស៊ីអត់ឡើងក្រអត់មុខលបលងងប្តីប្រពន្ធអាសាឆ្លុះគ្នាទោះបីមិនទាន់ធំដល់អ្នកទីទួចកូនក៏អត់បានចូលសាលាដល់ពេលអញ្ចឹងខ្ញុំសម័យមើលឧទោបាលរដ្ឋាភិបាលមួយមានពលរដ្ឋប្រភេទអញ្ចឹង 50% ចុះរដ្ឋាភិបាលនឹងរស់រដ្ឋាភិបាលនឹងធ្ងន់អត់ធ្ងន់ណាធ្ងន់មែនទេហើយអារឿងរដ្ឋាភិបាលធ្ងន់ហ្នឹងព្រោះមិនមែនធ្ងន់តែរដ្ឋាភិបាលទេកាលណាយើងនៅប្រទេសជុំនេះដូចស្រែមួយអញ្ចឹងខ្ញុំមើលកតិរបស់ស្រែមួយឧទោយើងទៅស្ទូងហើយអញ្ចឹងបើសិនតែកន្លែងណាមួយតែម្ដុំដែលវាសន្ទូងដួលណា
ហើយស្មៅដោះជុកតែយើងមិនបញ្ញាប់យកសន្ទូងទៅឆ្លោកទៅជុះវាទេក៏ដោយឲ្យតែនឹងដោះស្មៅចាំមើលវាមិននៅម្ដុំទេវារៀលឡើងវិញនឹងដល់ពេលរៀលទៅរៀលមកមកស្រែនោះដោះរួចទេអាប្រទេសមួយស្រដៀងគ្នាយ៉ាងដែរចឹងបានជាប្រទេសដតីដូចពួកអឺរ៉ុបអីចឹងអ្នកមានរបស់គេគេចាយលុយគេច្រើនគេមិនមែនចាយលុយចូលវត្តទេណាអានេះអាត្មានិយាយនឹងមិនថាអញ្ចឹងធ្វើបុណ្យបែរចូលវត្តមែនទេតែពេលច្រើនអ្នកមានរបស់គេពេលគេចាយលុយគេចាយទៅមិនចាយទៅបុគ្គលទេជុំចំណាំមួយចុះគេចាយទៅក្នុងគម្រោងការធ្វើទានរបស់គេពេលច្រើនគេធ្វើក្នុងគម្រោងឧទាហរណ៍គេចាយលុយរបស់គេត្រឹម1000លាន100លាន1000លានខ្លះដល់1000លានលុយរបស់គេធ្វើម្ដងឥឡូវថា100លានចុះគេចាយទៅក្នុងអីគេចាយទៅក្នុងសមាគមគេចាយទៅក្នុងអង្គការគេចាយទៅក្នុងស្ថាប័នមួយទៅស្អីមួយដែលវាសាយភាយប្រយោជន៍ដល់មនុស្សច្រើនណាពួកគេមិនប្រាថ្នាឲ្យប្រទេសហ្នឹងមានពលរដ្ឋដែលចាប់ហ្នឹងច្រើនទេឧទាហរណ៍តំបន់ណាមួយក្មេងភាគច្រើនខ្វះអក្សរកម្មអត់ចេះអក្សរអញ្ចឹងអ្នកមានរបស់គេគេចាយលុយទៅក្នុងគម្រោងសិក្សាទៅធ្វើមនុស្សអស់ទៅហ្នឹងកុំឲ្យវាអញ្ចឹងទៀតប្រហែលចាត់ទុកថាជាភាពឆ្លាតវៃរបស់គេទីមួយបើយើងនិយាយពីចិត្តបុណ្យគេមានមេត្តាករុណាចំពោះជនភេទហ្នឹងអានឹងយើងនិយាយពីចិត្តបុណ្យសត្វស្អាតតែនិយាយបើនិយាយពីភាពឆ្លាតវៃគេគិតដល់រឿងវៃឆ្ងាយព្រោះគិតថាបើប្រទេសរបស់គេអ្នកក្រច្រើនពេកអ្នកល្ងងអវិជ្ជានឹងច្រើនពេកអវិជ្ជាក្នុងសង្គមមិនអវិជ្ជាធ្វើឲ្យប្រទេសនោះវាផ្អៀងដល់ពេលប្រទេសវាផ្អៀងវារស់ស៊ីអត់កើតវាក្រទៅតាមនោះដែរអ្នកមានគឺឈរជើងកើតដែរអញ្ចឹងខ្ញុំចំណាំមើលទៅអូថយើងលើកប្រទេសយើងចុះប្រទេសក្បែរគ្នាជាប់គ្នាប៉ុន្តែក្រុមហ៊ុនវិនិយោគធំធំគេទៅណាគេទៅក្បែរឯងនោះគេទៅយួនពូត្រង់គេមកត្រាំថៃម្លងខ្មែរឯងយន្តហោះគេទៅចុងយួនគេច្រើនណាក្រុមហ៊ុនធំធំទៅនៅទៅនោះគេទៅណងយើងមិនអាចចំណែនគេទេថាមកវាអីបានគេទៅណងថាមកពីគេគឺក្រាន់បើជាងទូស្គាល់ទៅយើងគេតាក់ទាញបានច្រើនជាងដូច្នេះកុំថាអ្នកមានអ្នកក្រខ្ញុំតើពួកបរទេសគេមិនសូវរកស៊ីស្រុកយើងឬរកស៊ីកាដែរណាដួលដែរមិនអញ្ចឹងអ្នកមានក៏ដួលដែរខាតម្ដងខាតលក់ផ្ទះលក់ដីលក់ធ្លីណោះអាត្រង់ទៅហ្នឹងអាត្មាកំពុងនិយាយថាបរទេសគេមានចាក់ខុសវិស័យការគិតពីប្រទេសគេដូចគិតខ្លួនឯងអញ្ចឹងបើនិយាយពីផ្លូវបន់កុសលក្នុងពុទ្ធសាសនាគេនិយាយថាគេយើងធ្វើបន់ទៅម្ដងបន់ហ្នឹងហាក់វាដូចជាបាយទៅក្រៅអញ្ចឹងអំពើល្អហាក់ដូចជាយើងជះស្អីមួយទៅក្រៅអញ្ចឹងប៉ុន្តែវាមិនទៅណាទេវាត្រឡប់មកវិញជាផលដូចញោមនៅក្នុងបន្ទប់ស្អុយញោមបាញ់ទឹកអប់ទៅបាញ់នឹងវាទៅពីកាយយើងមែនវាចេញទៅក្រៅប៉ុន្តែវាមានកិរិយាឆ្លើយតបមកវិញនៅពេលដែលគ្រប់គ្នាច្រើនគ្នាធ្វើអំពើដូចតែយើងដែរទៅខ្ញុំកាត់មើលឧទាហរណ៍ញោមម្នាក់គ្រប់តែគ្នាក្នុងបន្ទប់នឹងកាន់ទឹកអប់បាញ់ទៅបាញ់មកអញ្ចឹងតិចម្នាក់អញ្ចឹងអាទឹកអប់ក្លិនក្អូមវាទៅណាវាមិនមានបដិកិរិយារបស់យើងវិញបដិទានមកវិញដោយគ្នានៅពេលគេចាយលុយក្នុងគម្រោងនេះគម្រោងនោះអស់ពាន់លានសួរថាពលរដ្ឋដែលពួកគេបានបដិបដាលនោះវាធ្វើអីវិញវាទៅធ្វើស្អីឲ្យប្រទេសនោះស្រួលមកវិញហើយវាស្រួលតែសម្រាប់ពួកគេវិញដែរតែកាលណាគេនិយាយរឿងចិត្តបន់គេមិនបាននិយាយរឿងថ្លឹងផលទេតែក្នុងចក្ខុវិស័យនៃការអភិវឌ្ឍប្រទេសគេមិនចង់ឲ្យអ្នកស្រុករបស់គេនឹងក្រទេខ្លាចវាផ្អៀងដូចដីមកស្រែអញ្ចឹងបើស្មៅដោះទៅនឹងយើងមិនព្រមជំរះទេញ៉ាំតែវាផ្អៀងវារៀលពេញទៅស្រែស្រុកមួយលើប្រជាជន 70% សិតតអ្នកអក្សរកម្មទាំងអស់អ្នកអក្សរកម្មស្បីតអានអសមិនចេះផងចំណេះចំណាញអត់មានមិនតែនិយាយរឿងការអប់រំគ្រួសារទេរស់នៅឆ្លោះប្រកែកនេះក្តីក្តាំកោយកថាបងអស់យ៉ាងខ្ញុំគិតមើលអ្នកមានក៏រស៊ីកាតដែរផ្ទៀងដែរដួលអស់រស៊ីកាតចង់សាងក្រុមហ៊ុនបោះដើមទុនស្អីក្នុងស្រុកខ្មែរទៅរួចទេឃើញទេ
អញ្ចឹងបានថាស្មារកំពុងនិយាយអំពីការធ្វើបុណ្យរបស់ប្រជាជនគេមានចក្ខុវិស័យជាងយើងណាយើងនៅក្នុងស្រុកយើងហ្នឹងអ្នកខ្លះមានលុយច្រើនគាត់ធ្វើបុណ្យគាត់ទៅតែលក្ខណៈឯកជនណាគាត់បាញ់ទៅតែកន្លែងឯកជនទេដែលវាខុសពីការធ្វើបុណ្យរបស់សាធារណជននេះកំពុងតែនិយាយអំពីចំណុចថាបុគ្គលពីរពីរឡងទីនោះថាប្រជាដែរដែរណាយើងអត់និយាយរឿងពីរស្អីអាក្រក់គូខើទេចង់និយាយថាមនុស្សល្ងង់ថាចឹងមនុស្សល្ងង់ខ្លះមិនបានបំផ្លាញណាដល់ចំទេគឺបំផ្លាញខ្លួនឯងដល់ចំប៉ុន្តែអំពើរបស់ជនហ្នឹងវាខ្លាយទៅជាបន្ទុកខ្លាយទៅជាភារៈខ្លាយទៅជាការមិនទទួលខុសត្រូវយូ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 វាខ្លាយទៅជាការបំផ្លាញគេឯងដូចគ្នាដោយប្រចោតខ្ញុំសម័យមើលបើប្រទេសមួយទាំងអស់គ្នាសារពលរដ្ឋទទួលខុសត្រូវរឿងប្រទេសផងធ្ងន់ក៏សំខាន់ហ្នឹងលើរឿងអ្នកដើរកាប់សម្រាមតាមមកវាំងប្រទេសហ្នឹងមែនទេរបស់គាត់ឯណាគាត់តែម្នាក់ឯងដើរកាប់ទៅអញស៊ីបោះស៊ីបោះចឹងអត់ទទួលខុសត្រូវផងមែនអត់សម្អាងថាឯងកន្លែងវាំងហ្នឹងគេមានបុគ្គលិកគេមានមន្ត្រីគេមានអ្នកដើររើសឲ្យស៊ីប្រាក់ខែរដ្ឋអាវិស័យប្រាក់ខែយ៉ាងម៉េចបើដល់ពេលយើងបោះគ្រប់លើគ្នាអាណាកើតឈ្នះអត់មានអារម្មណ៍ថាប្រទេសរបស់ខ្លួនផងមិនយកគេធ្ងន់ដល់ម្ខាងគេធ្វើបាបគាត់ដល់ដូចនាំគ្នាធ្វើបាបគាត់ចឹងអានឹងគេហៅថាបំផ្លាញគេដល់ប្រជាជននៅក្នុងពុទ្ធសាសនាយើងនិយាយពីបុគ្គលទៀលពីបែបបំផ្លាញខ្លួនឯងផងបំផ្លាញគេផងនេះធ្ងន់ណាស់ដូចយើងឃើញជាក់ស្ដែងចឹងណាបំផ្លាញគេលួចគេប្រវាញ់ឆក់ធ្វើបាបគេវេទនាទៅទឹកវិដីណាអានឹងផងហើយខ្ញុំពោលថាផ្លាញខ្លួនឯងដែរពួកមនុស្សប្រភេទអញ្ចឹងអត់ដាច់ចម្លងខ្លួនឯងទេទោះបីតែចម្រើនដោយជ្រប់ដោយយុស័កទៅតែមកគ្រាតែមកពុះទេមកបាយពុះហើយយកប្រមាណប៉ុន្តែបាបកម្មនោះចូលថាផ្លាញខ្លួនឯងបើតែជួនមកប្រភេទទៀតដោយច្រើនរាប់ថាជាពីលដែរមិនបានទៅបំផ្លាញណាទេតែផ្លាញខ្លួនឯងដោយចប់ខ្ញុំមើលគ្មានណាទៅធ្វើបាបគាត់ហើយគាត់ក៏មិនដែរធ្វើបាបណាប៉ុន្តែគាត់ដល់ពេលគាត់ផឹកស្រាវិញផឹកម្ដងម្ដងទាំងកន្ទិនអាយុវិញទេងាប់ផ្លែកើតរោគដេកឈឺសួរណាមផ្លាញគាត់គាត់ផ្លាញខ្លួនឯងហើយគាត់នោះក៏បានបំផ្លាញសង្គមដោយប្រយោលដែរដល់ពេលគាត់អញ្ចឹងច្រើនទៅច្រើនទៅមានណាស្រុកវេទនាសង្គមគាត់មករួចអ្នកផ្សេងផ្សេងចាប់លេសាគាត់ដែរចុះបើអញ្ចឹងច្រើនមែនទេនឹងនៅក្នុងពុទ្ធសាសនាជានៅក្នុងសម័យពុទ្ធកាលខ្ញុំរឿងបែបនេះណារឿងបែបនេះស្មើអញ្ចឹងនិយាយថារឿងរបៀបនេះស្រុកយើងនឹងវាមានដែរប៉ុន្តែលោកមិនបានលើកឡើងក្នុងបត្រៃបដអេគឺស្ដារទេព្រោះមិនមែនជាទិសដៅនៃការតៃធរប៉ុន្តែយើងគ្រប់គ្នាគុំគិតថាវាអត់ណាមានយ៉ាងដែរណារហូតដល់តែមែនតែនរឿងញាតរបស់ព្រះតបងពួកព្រះព្រះអង្គកូនកាត់ថាយ៉ាងចុះនៅកោពីបោកចោលគ្នាឪពុកម្ដាយបកកើតរបស់ព្រះអង្គនៅដែនសាខ្យៈហើយពួកសាខ្យៈវងនេះមកគិតពីប្រវត្តិរបស់ពួកគេក៏មិនមែនជនជាតិនធាពីដើមទីដែរខ្ញុំស្គាល់ភ្នំហេមកពៀនទេអាភ្នំមួយវែងដែលជាប់ប្រទេសចិនឥណ្ឌានេប៉ាល់ភូតានប្រមាណប្រទេសណានៅពេលដែលផែនដីវារត់បុកចូលគ្នាទៅវាបង្កើតបានជាភ្នំហ្នឹងការប្រែប្រួលនៃផែនដីក្នុងពិភពលោកអាភ្នំហ្នឹងខែភ្នំហេមកពៀនភ្នំហេមកពៀនចាត់ច្រឡំជាមួយនឹងភ្នំសេនេរុភ្នំសនេរុមានតែក្នុងនិទានទេភ្នំសនេរុនេះគឺជាឈ្មោះភ្នំជាឈ្មោះទ្វីបមួយរបស់ទេវតាទេសនេរុមេរុកាមេរុសូម្បីតែរឿងនៅក្នុងវណ្ណកម្មទៀតដែលយើងមើលនៅប្រាសាទអង្គរវត្ត
ទាញសំគោសមុទ្រទឹកដោះអីនោះមិនមែនរឿងនៅលើផែនដីណាភ្នំហេមពាន្តគឺនៅប្រទេសឥណ្ឌានេះឯងហើយពូជពងរបស់ព្រះពុទ្ធអង្គយើងនឹងគឺមិនមែនជាជនជាតិឥណ្ឌាពីកំណើតទេពួកគាត់មានខ្សែតឡាយធ្វើការចំណាក់ស្រុកមកពីទិសខាងលិចមកពីប្រទេសតំបន់ពួកប៉ាគីស្ថានអាហ្គានីស្ថានមកពីក្នុងទេនាយចំណាក់មកក្នុងប៉ុន្តែយូរហើយចូលមកកាន់កាប់មកវៀតទីមកតដៅមកពង្រីកទឹកដីទៅដែនដីទៀតហើយក៏ធ្លាប់មានចំនួនច្បាំងជាមួយម្ចាស់ស្រុកពួកឥណ្ឌាខ្មៅខ្មៅនៅតាមទន្លេសិន្ធុអាទន្លេបដែតខ្មៅងាប់រងថ្ងៃហ្នឹងអានោះម្ចាស់ដើមហ្នឹងខ្មៅខ្មៅក្រិនក្រិនហ្នឹងបើតាមខ្ញុំមើលទៅគ្មានបញ្ញាអីទេខ្ញុំទៅលេងពុទ្ធគយាមើលទៅដល់ឃើញខ្មែរយើងខំទៅថ្វាយគុំដើមពោឯនោះទៅដល់ងើបពីដេកឡើងខ្លុំទៅភួយឈើចាក់ថ្មិញអត់មានដូចយើងទេអាគៀងគៀមស្នាយបែកពុះមាត់ស្កល់ហៀទឹកបន់ស្ដោះភេទភេទក្បែរយើងដើរមើលមិនដឹងថានៅពុទ្ធគយាកន្លែងព្រះណាបើយ៉ាងគេមិនកាន់សាសនាយើងផងអត់ទៅយកដាក់ឲ្យថ្វាយព្រះភ្លាមដើរអត់ទាន់ចេញនោះទៅដើរគ្នាបែកមកវិញសុំមុខសុំក្រោយបើថាដើមអ្នកឯងស្ងាត់ទៀតចាប់បើយកទៀតមកទេហើយប្រហែលបានទេយកអ្នកទៅលេងទៀតដល់ខ្លាចហើយក្រុមមនុស្សទាំងអស់ហ្នឹងរាងកាយទូចទូចអត់ដូចខ្សែតឡៃរបស់ព្រះទេនិយាយដូចមានពីរបែបចឹងមួយពួកធំធំស្អាតស្អាតពួកពួកសតិបញ្ញាច្រើនប្រាជ្ញារបស់ពួកយើងទាន់គេទេពួកហ្នឹងឆ្លាតហើយពួកខ្មៅខ្មៅជំនឿកាប់មុខហ្នឹងញោមហើយច្រឡំថាហ្នឹងខ្សែតឡៃព្រះអ្នកខ្លះហើយឆ្ងល់ទេហើយនៅទោះឡើយញោមថានៅឆ្ងល់ហេព្រះមិនក៏យ៉ាប់ឯណោះព្រះអស្ចារ្យចឹងហ្នឹងប៉ុន្តែខ្សែតឡៃព្រះមើលទៀតយ៉ាប់អស់យ៉ាប់ជំនឿនោះហើយហើយមករូបមករៀងមកសពលមែនទេខ្ញុំមិនខ្សែព្រះទេខ្ញុំអាត្មានិយាយប្រវត្តិរូបស្ដាប់ហ្នឹងនេះនោះពីរបែបទេអាពួកម្ចាស់ដើមនៅតាមទន្លេសិន្ធុហ្នឹងតាមឯកសារប្រវត្តិរបស់ប្រទេសបារាំងបារាំងគេហៅពួកហ្នឹងថាពួកត្រាវិមានពួកម្ចាស់ដីដើមហ្នឹងប៉ុន្តែក្រោយក្រោយមកទៀតគេហៅពួកហ្នឹងពួកឥណ្ឌាពួកកាន់សាសនាពួកអ្នករស់នៅប្រតិបត្តិពួកអ្នកនៅតាមមាត់ទន្លេសន្ធុភាសាឥណ្ឌាគឺមានពាក្យថាសន្ធុផងហិណ្ឌុផងហិណ្ឌុឥណ្ឌូនេះហ្នឹងវាខ្លាយមកពាក្យថាសន្ធុតែពពុតអង្គយើងខ្សែតឡាយសាខ្យៈវងក្រុមនោះមិនមែនឥណ្ឌាឥឡូវទេខ្ញុំបានតែខុសគ្នាសូម្បីតែកពុះកពររូបរាងក៏ដូចគ្នាដែរព្រះស្អាតខ្សែតឡាយព្រះស្អាតដល់ពេលសាច់ញាតិរបស់ពពុតអង្គយើងមកខាងទៀតនោះមកពីនគរមួយទៀតដល់ពេលពុទ្ធត្រាស់ដឹងរួចទៅហើយនោះនគរទាំងពីរនោះឆ្លោះគ្នាឆ្លោះគ្នារឿងដើមទឹកបើយើងនិយាយឥឡូវថាដូចយើងដើមទលីគង្គាគ្នាអញ្ចឹងប្រហែលប្រទេសដែលប្រើទលីគង្គាដើមនេះអញ្ចឹងពូស្រែអូស្រុកមួយមួយត្រូវការធ្វើស្រែដល់ពេលខែប្រាំងវរិញវាអត់មានទឹកចង់ច្បាំងយកខែយកទលីហ្នឹងយកមកប្រើនេះឯងអត់មានចរចាគ្នាមុនក្តៅចិត្តពេកអាងកម្លាំងរៀងខ្លួនលើកងទ័ពទៅវាយគ្នាព្រះតខាត់ពាក់កដាលទីខាត់ឲ្យស្ដាប់នេះសិនឲ្យនិយាយនេះសិនសួរថាតែខំច្បាំងគ្នានឹងតើតម្លៃទឹកហ្នឹងបើធៀបជាមួយនឹងតម្លៃស្ដាច់មួយអងហ្នឹងតើមួយណាថ្លៃជាងពួកស្ដាច់មួយមួយក៏យល់ថាខ្លួនគេថ្លៃហ่าមែនថោកទេឯនោះក៏ប្រាប់ថាអូយមកគុណជាលុយជាកាក់ណាគុណជាតម្លៃទឹកស្ទឹងហ្នឹងមិនបានប្រហែលខ្ញុំប្រអងទេមិនបានប្រហែលតម្លៃព្រះជាមួយទេហើយប្រអងក៏សួរថាអញ្ចឹងសម្រាប់គ្នាដើម្បីអីបើទឹកស្ទឹងមួយប៉ុណ្ណឹងវាបានប្រហែលតម្លៃមកសត្វផងហើយបើបើច្បាំងនេះទៅងាប់វិញក៏ត្រឡប់ស្មារតីគិតសាធិថាអឺយ៉ាងម៉េចយើងចៃគ្នាទៅបានតិចបានច្រើនអ
នេះនិយាយពីការឆ្លោះប្រកែកគ្នាណាញោមឆ្លោះប្រកែកគ្នារឿងដើមទឹកដើមដីហ្នឹងអាត្មាលើកយកចាណាមើលទេវាមិនមែនមានអីតែឡើយឲ្យតែមានមនុស្សគឺមានអាចមកមិនចេះអត់ហើយគោលនយោបាយក្នុងការបង្រួមក្នុងការដោះស្រាយហ្នឹងក៏មិនខុសគ្នាដែរបើត្រូវចរចាបានគឺចរចាអាហ្នឹងបើនិយាយនេះដល់បានណានៅក្នុងសម័យហ្នឹងព្រះគឺជាបុគ្គលដើរតួជាអ្នកចរចានាំការចរចាវិញ្ញាណបច្ច័យធ្វើឲ្យស្ដេចទាំងសងខាងស្ដាប់ដោយសារព្រះអង្គក៏ជាសាច់ញាតិរបស់ស្ដេចទាំងសងខាងហើយស្ដេចទាំងសងខាងនោះក៏ត្រូវជាខ្សែស្រឡាយសាច់ញាតិគ្នាដែរតឡងអីចឹងម្យ៉ាងព្រះជាបុគ្គលមានឥទ្ធិពលផងទើបពង្រួមបានបើដូចតែយើងនិយាយស្ដាប់អត់នោះអត់ថាបើយើងនិយាយពីប្រវត្តិបើយើងនិយាយពីខ្មែរយើងឧទោសប្របានរដំសេនុចុះព្រះអង្គក្នុងនាមជាស្ដេចទោះបីថាស្ដេចព្រះអង្គល្អឬមិនសូវល្អប៉ុណ្ណាដែរយ៉ាងណាក៏មានឥទ្ធិពលលើពលរដ្ឋដែរអ្នកក៏អង្គអាចចាប់ដៃភាគីខាងខ្មែរក្រហមភាគីខាងដាច់ហ៊ុនសែនភាគីខាងកូនរបស់ព្រះអង្គត្រង់រ៉ាំរិតអីហ្នឹងភាគីនេះភាគីនោះមកសម្របសម្រួលគ្នាមកចរចាគ្នាអាចធ្វើយ៉ាងបានដោយសារព្រះអង្គជាស្ដេចប៉ុន្តែជនសាមញ្ញធម្មតាបានទេអត់ទេញោមជនសាមញ្ញធម្មតាហើយការរួមរស់មិនបានទេអានេះលើកឲ្យញោមបានស្ដាប់ថារឿងចំនួនរឿងការដោះស្រាយរឿងបញ្ហារបស់មនុស្សនេះវាមិនចេះចប់ទេហើយនយោបាយរឿងស្រុកទេសនេះវាមិនមែនមានតែសម័យយើងទេតែសេចក្តីថ្លៃគ្នាក្នុងរឿងពុទ្ធសាសនាពិខុសងសម័យមុនលោកបានតវល់រឿងចឹងទេពួករឿងបាយទឹករឿងស្រុកទេសនេះអ្នកស្រុកគេចេះដោះស្រាយហើយអ្នកបួសបួសហើយទៅតែប្រៃចឹងហ្មងទៅតែបរិយ័តទៅតែបរិបត្តិទៅតែបរិវេទដូចដូចខ្នៃដូចកុយរមាសចឹងមួយមួយតែឯងមិនសូវងាកក្រោយឯសាមនុស្សពីសម័យនោះពួកលោកមានឧបនិស្ស័យខ្ពស់ផងសម័យព្រះណាមនុស្សដែលមានដើមទុនដើម្បីត្រាស់ដឹងផងសោះមកយូរហើយដូចយើងឯងម្យ៉ាងបច្ច័យនៅក្នុងពេលនោះមានព្រះមានអ្នកត្រាស់ដឹងមានពធច្បាស់លាស់មិនមែនថាធោះឥឡូវវាលាទេតែរឿងច្បាស់លាស់មកពីណាច្បាស់លាស់ម្យ៉ាងបើនិយាយអំពីកតារឿងស្រុកទេវាមិនអក្រក់ដូចឥឡូវទេចំនួនមានដែរច្បាំងមានដែរតែវាមិនដូចឥឡូវទេពិភពលោកវាមិនក្រៅក្រហាយដូចឥឡូវទេអញ្ចឹងបានជាវិខុសងសម័យនោះទៅបើកបេដកមើលទៅគ្មាននរណាមួយមកណាស់ទោះជាប្រសងនយោបាយស្អីចឹងទេតែរឿងយើងមិនចង់ទេញោមញោមងាកថយក្រោយមើលតិចទៅថយទៅក្នុងសម័យសាធារណរដ្ឋឬសម័យគុំរៀននយោបាយទៅថាស្រុកយើងវាយ៉ាងម៉េចហើយក៏មានការចូលរួមអំពីភាគីប្រសងដែររហូតដល់មានអង្គខ្លះហ្នឹងអាចចាត់ទុកថាជាជនមានឥទ្ធិពលដូចគណៈបកនយោបាយមួយដែរមានស្ដេចស្ដាប់មានមន្ត្រីស្ដាប់ហើយខ្លាំងជាងគណៈបកនយោបាយផងអាចបង្កើតចលនាហើយបាតកម្មក៏មានហើយការផ្សះផ្សាក៏មានខ្ញុំមើលដូចប្រសងម្លេចសងរបស់ខ្មែរយើងឈ្មោះខូសានណលោកយកតែសិល5យកតែមេត្តាយកតែធម៌ព្រះទៅនិយាយទេប៉ុន្តែលោកអាចហៅការផ្សះផ្សាក្រៅពីខ្មែរយើងផុតពីសង្គ្រាមអូនកាលនោះយូរប្រជានេះខ្លាំងពីខ្មែរក្រហមខ្លះគាត់ជាពលរដ្ឋធម្មតាដូច្នេះលោកធ្វើធម្មយាត្រារបស់លោកក្នុងទិសដៅសាសនាខ្មែរឡើងវិញហើយងាកមករកការចរចាងាកមករកសន្តិភាពផ្លូវចិត្តងាកមករកសាសនាវិញតែមិនមែនគ្រប់គ្នាចេះធ្វើបានទេញោមមិនមែនគ្រប់គ្នាចេះតែធ្វើបានទេវាសិតតែមានបើយើងនិយាយទៅថាមានបារិហាដែរមិនមែនមនុស្សគ្រប់គ្នាចេះធ្វើរឿងនឹងបានទេណាតើបនកុសលលោកពូដែរនោះយ៉ាងខ្ញុំចំណាំមើលទៅទោះបីខ្ញុំមានបេះដូងល្អងាប់ដល់3គេក៏ដោយ
តែបើយមជនគ្មានអត្តពលទេគ្មានបរិហាទេទៅធ្វើអត្តនេះមែនអត់ទៅសាសាអីកើតទៅឈរជាអាញាកដានໃຫយបង្រួបរួមអីកើតមែនទេអត់ទេមិនគ្រប់គ្នាអាចធ្វើដូចសម្តេចខូសាម៉ុនបានទេណាមិនគ្រប់គ្នាហៅការចរចាបានដោយប្របាទរដ្ឋសេនុយណាមិនយ៉ាងមិនគ្រប់គ្នាអាចធ្វើដូចអាចារ្យហេមជាវណាហៅយុវជនឲ្យទៅតវ៉ាទៅក្រោកប្រឆាំងមួយបារាំងឯណាមិនគ្រប់គ្នាដោយពុទ្ធឯណាទៅខាត់ផ្លែដាវរបស់ស្ដេចទាំងសងខាងកំពុងទល់មុខគ្នាណាមែនទេអ្វីដែលអាត្មាលើកឲ្យញោមស្ដាប់ហ្នឹងចង់បញ្ជាក់ថារឿងស្រុកកើតបញ្ហាវាមានតាំងពីដើមហើយរឿងនយោបាយមានការចូលរួមរវល់អំពីពុទ្ធសាសនាយើងតាំងពីដើមមិនមែនអត់ទេប៉ុន្តែវាមិនណាស់ណាពេកយើងមើលការចូលទៅផ្សះផ្សាដោយរឿងដែលបានស្មាបានលើកឡើងយកស្ដាប់វិញបើវាមិនមែនជានយោបាយតើវាជាស្អីតែយើងឲ្យតម្លៃតិចមើលនៅពេលដែលស្ដេចទាំងពីរប្រងច្បាំងគ្នាដើមទឹកដើមដីហើយប្រសាមពុទ្ធព្រះអង្គមានអត្តពលក៏ទៅហៅជនអង្គគេហ្នឹងឲ្យមកចរចាគ្នាអានេះបើយើងនិយាយឥឡូវប្រៀបធៀបថាដូចហើយយើងហៅភិក្ខុគណៈបកផ្សេងផ្សេងដែលមានសិលាឆ្នោតបែបគ្នាមកបង្កើតរដ្ឋាភិបាលរួមគ្នាអញ្ចឹងណាបង្កើតសន្ធិសញ្ញាអីមួយព្រមព្រៀងអីមួយតែសម័យនោះគេមានចាកដៃទេអានេះគឺជាការចូលរួមយោបាយទេចូលរួមដែរហើយវិខុសងខ្លះក៏ធ្លាប់ចូលរួមដោះស្រាយបញ្ហារបស់រាជវាំងក្តីក្តាមក្នុងវាំងអីចឹងក៏មានដែរប៉ុន្តែវាមិនណាស់ណានៅក្នុងពុទ្ធសាសនាបើនិយាយពីប្រសាមពុទ្ធព្រះអង្គជាអ្នកនយោបាយផ្នែកកំចាត់អវិជ្ជារបស់សត្វទេមិនមែននយោបាយផ្នែកបាយទឹកទេញោមនយោបាយរបស់ព្រះគឺនយោបាយកំចាត់ឧបសគ្គក្នុងចិត្តរបស់សត្វទេមិនមែនដោះស្រាយរឿងបាយទឹករបស់សត្វទេហើយព្រះអង្គមិនគ្រប់គ្រងមិនលើកតសើភិក្ខុណាដែលចូលទៅរវល់ដោះស្រាយបាយទឹករបស់មនុស្សឡើយដាក់តន់ខ្ញុំព្រះអង្គអត់បានសរសើរភិក្ខុរូបណាមួយដែលចូលរវល់ដោះស្រាយរឿងបាយទឹករបស់អ្នកស្រុកឡើយព្រោះអានោះមិនមែនជាងាររបស់ភិក្ខុមិនមែនជានីតិប៉ុន្តែទោះជាយ៉ាងណឹងក៏ដោយលក្ខខណ្ឌនៃព្រះវិន័យកន្លែងណាដែលមិនខុសគឺលោកមិនហាមទេធ្វើតាមអ្នកសកាចុះកុំឲ្យថាការចូលរួមបោះលោកនោះវាទៅជាអំពើមួយដែលវាខុសច្បាប់សង្គមផងហើយវាខ្ទាស់ក្នុងធម៌វិន័យផងឧទាហរណ៍លើកបដាកាន់បណ្ដុងទៅសំពងទៅដុតកងឡានទៅស្រែកជេរគេទៅលាបពណ៌គេអានឹងជានយោបាយរបស់លោកសងទេអត់ទេអត់យ៉ាងទេហើយកុំយកថាឯងព្រះព្រះអង្គគុណអ្នកនយោបាយដែរព្រះនយោបាយមែនគាត់មើលផងនយោបាយគេឯងថាបើយើងស្រែកជេរគេកដាលវាលកាច់មូលគេពណ៌គេកដាលវាលអញ្ចឹងហើយថានឹងជានយោបាយដែរថាអត់ទេណាអត់ទេអានយោបាយរបស់ព្រះគឺដោះស្រាយរឿងបញ្ហាផ្លូវចិត្តរបស់សត្វហើយនយោបាយបាយទឹកយូរយូរចូលរួមម្ដងក្នុងករណីចាំបាច់ក៏ដើម្បីអនុគ្រោះសត្វដែរកុំឲ្យមានការសម្លាប់គ្នាប៉ុន្តែព្រះអង្គមិនសរសើរមិនបានដាក់ទិសដៅឲ្យវិខុសងធ្វើរឿងនឹងទេនៅក្នុងសម័យនោះទៀតសោតគឺជាសម័យដែលមានបច្ច័យសំរុំឲ្យវិខុមិនចាំបាច់ត្រូវចូលរួមរឿងនឹងផងព្រោះអ្នកស្រុកគេចេះដឹងហើយគេអាចដោះស្រាយរឿងនឹងបានដូច្នេះរឿងបាយទឹករបស់អ្នកស្រុកអ្នកស្រុកដោះស្រាយទៅលោកចាំតែបិណ្ឌបាតដើរតួជាអ្នកធ្វើខ្សែបន់ឲ្យអ្នកស្រុកពយលធរនាំអ្នកស្រុកត្រូវការត្រាស់ដឹងអីចឹងមកតែឥឡូវអត់ចង់ទេណាញោមបើញោមហ៊ានខាត់ភាកគេអ្នកបុះចេញអំពីរឿងសង្គមណាស្មើនឹងញោមទាត់ចោលពលរដ្ឋមកក្រុម
ដែលទាំងដែលខ្លួនឯងកំពុងតែមានកម្លាំងតិចផងពួកស្រុកយើងយើងមានគ្នាច្រើនទៀតម្យ៉ាងគិតតាមហេតុផលទៅប្រសិនបើអ្នកស្រុកយើងក្រាន់បើគ្រប់តែគ្នាទៅឲ្យមិនបាច់លោកឯណាទៅមានមាត់មានកលោកចូលទេរឿងសង្គមនេះអញ្ចឹងយំគឺយើងក្រាន់បើនោះបាច់ទៅភ័យទេអូនិគុនបោះហើយខ្លះគាត់ឲ្យបាត់អញ្ចឹងនិគុនបោះហើយយើងរៀនតែធေါ်ទេយើងបើចេះដឹងថានេះរឿងអ្នកស្រុកទេបើញោមគ្រប់គ្នាក្រាន់បើរឿងនឹងហើយមានអីជាភារៈរបស់លោកទៀតប៉ុន្តែឃើញថាកន្លងមកវាអត់យំវាអត់ក្រាន់បើតែវាអត់ក្រាន់បើទៅហើយលោកមានលោកអងថាលោកក្រាន់បើដែរខ្ញុំក៏ចូលរួមទៅក្នុងនាមពលរដ្ឋកុំឲ្យតែខុសធម៌វិន័យខ្ញុំត្រាប់ហេតុផលតនេះបើអាត្មានៅយ៉ាងដែលដែរនឹងឲ្យខ្ញុំរៀនគិតថាប្រសាមពុទ្ធព្រះអង្គជាអ្នកនយោបាយដោះស្រាយផ្លូវចិត្តទេមិនមែនអ្នកនយោបាយដោះស្រាយចង្ក្រានជើងឆ្នាំងរបស់ខ្ញុំឡើយពិខុសងក៏ត្រូវតែដូចនោះដែរមិនមែនជាអ្នកនយោបាយដោះស្រាយបាយទឹករបស់អ្នកស្រុកទេគឺបដោតដោះស្រាយផ្នែកសតិបញ្ញាគុណិតរបស់អ្នកស្រុកស្មារតីរបស់អ្នកស្រុកតែប៉ុណ្ណោះប៉ុន្តែมันអាចដាច់ខាតទេប្រសិនបើករណីចាំបាច់ត្រូវហៅកម្លាំងរួមលោកក៏ត្រូវធ្វើទៅអនុលោមតាមកលៈទេសៈរបស់ស្រុកទេមិនឬមែនទេដូចសម័យការពារបព្វធរខ្មែរអញ្ចឹងមានតែលោកសងទេដែលទៅការពាររឿងហ្នឹងពីនោះអ្នកស្រុកនៅណាថាអ្នកស្រុកមានដែរប៉ុន្តែអ្នកស្រុកអត់ដឹងធ្វើម៉េចឬតវ៉ាមួយបារាំងកុំឲ្យដូរភាសាជាតិឯនោះមិនអញ្ចឹងហ៎អញ្ចឹងត្រូវពឹងពាក់គ្នាទៅមកទៅមកឲ្យញោមនៅតែជាប់ដៃគំនិតថាលោកទៅដាច់ចលែកធោះព្រះទៅដាច់ចលែកទេគិតបែបហ្នឹងគេលោកវាកាត់ទៅថយកម្លាំងខ្លួនឯងអាត្មានឹងនិយាយដែរដែរថាពួកញោមរុញលោកទៅខាងនោះគឺតើញោមទៅនិយាយថាញោមគ្រាន់បើដែរទេអះលោកគ្រប់គ្នាណាប្រហែល10000អង្គថា60000អង្គចឹងទាំងអស់ហ្នឹងសូត្រធោះព្រះទៅងើបភ្នាក់ប្រយុកថ្វាយគុំព្រះសូត្រមេត្តាទៅកិច្ចការទាំងប៉ុន្មានឲ្យអ្នកស្រុកទាំងអស់មកទេបើអ្នកស្រុកគ្រាន់បើអីទេពួកលោកធ្វើយ៉ាងស្រួលស្រាប់ផងគ្មានណាចង់ពិបាកទេមានចង់ស្រួលបន្តែកែលោកវាអត់កើតគេលោកអត់កើតហើយបើអត់កើតទេវាពឹងពាក់លោកខ្លះទៅឲ្យលោកលូកលាន់ក្នុងរឿងហ្នឹងដែរប៉ុន្តែការលូកលាន់បោះពីខុសរូបខ្លះវាហៀពេកវាហៀវល់កប៉ាល់រហូតដល់អ្នកស្រុកទទួលយកបានពោខ្លាយទៅជារឿងមួយអ្នកស្រុកលែងចេះថ្លាចំពោះពីខុសសាមណេរព្រោះមើលទៅអំពើហ្នឹងវាហាក់បីដូចជាអំពើលែងទៅជាអំពើអ្នកបួសហើយរឿងយោបាយហ្នឹងឧទោយោបាយដាក់មីក្រូឡាយជេរគេលែងនិយាយខុសនិយាយត្រូវណាមែនតិចតួចគឺមរាយយកហ្នឹងបចោគេកាច់មូលគេបខូចគេសោចំអកគេអញ្ចឹងតែហ្មងលែងខ្វល់ខុសត្រូវអាហ្នឹងសួរថាគេគណីបោះអ្នកត្រុកកាត់យ៉ាងម៉េចដល់ពេលអញ្ចឹងពេកណាធូតក៏បានអីអញ្ចឹងលៀបពណ៌ក៏បានបែងជើងក៏បានអញ្ចឹងអាហ្នឹងមិនកើតទេដឹងអាយើងរៀនកំណត់យ៉ាងដែរប៉ុន្តែបើចូលរួមត្រឹមដាស់ទឿនស្មារតីបញ្យលកំណត់ណែនាំបង្រួបបង្រួមសាសនាហាមខ្វាត់ដាក់ឲ្យភ្ញាក់រលឹកឬក៏ចូលរួមផ្នែកសកម្មភាពផ្នែកកាយមិនតែនៅក្នុងកិច្ចការសង្គមគិច្ចដែលសមរម្យដូចជាការបំរៀនការចូលរួមវេទិកាអីចឹងអានោះអត់ខុសទេវត្តធម៌វិន័យក៏ខុសដែរខ្ញុំកណាត្រួតមើលអត់ឃើញខុសទេសីលធម៌សង្គមក៏មិនឃើញខុសដែរសីលធម៌សាសនាក៏អត់ឃើញខុសដែរកិច្ចពិភាក្សាសមរម្យក៏មិនខុសដែរប៉ុន្តែបើយើងកាន់បណ្ដងទៅគប់កាន់នំថ្មគប់គេអានេះដូចមិនមែនទេណាវាលែងតែសម័យដូចថាយើងវាសម័យលែងនិយាយពីខុសពីត្រូវហើយសម័យនោះវាថាសម័យការសង្គ្រាមហើយបាច់គិតអីទៀតអាហ្នឹងលោកតងកាន់កំភ្លើងក៏បានដែរពួកត្រូវការតបអត់ស្រុកយើងវាមិនដល់ថានោះទេកាលណាយើងទៅធ្វើបែបនោះហើយថាជានយោបាយដែរថាពួកដល់សនាបង្រៀនយ៉ាងដែរដូចមិនត្រូវទេណែដល់នោះនិយាយយូរមិនគិតណាថាវាមានអញ្ចឹង
រឿងមួយទៀតញោមរឿងមួយទៀតស្មាលើករឿងទូចមួយទៀតញោមស្ដាប់នៅពេលដែលព្រះព្រះអង្គមានបញ្ជូនចាស់ហើយសម័យកាលមួយហ្នឹងចិលនិទានរឿងវែងឆ្ងាយពួកយើងនិយាយនេះខ្លីៗសាច់ញាតិរបស់ប្រពន្ធអង្គយើងនោះពួកសាខ្យវងនោះបានស្ដាប់ធម៌ព្រះថ្លៃអ្នកត្រាស់ដឹងខ្លះជាសោតាខ្លះជាសកតាខ្លះជាអនាគាពេញទៅពេញដីប៉ុន្តែអាកតាជាប់ដោយអាចារ្យរបស់ស្ដេចខ្ញុំស្គាល់អាចារ្យរបស់ស្ដេចចរិតរបស់ស្ដេចវាដូចជាទំនៀមរបស់ស្ដេចឧទោយើងចូលទៅគាល់ស្ដេចត្រូវទៅថ្វាយគុំស្ដេចដើរមកយើងត្រូវទៅកោកឈោបើស្ដេចហុចអីឲ្យយើងអាចយកទៅទេហុចដៃទៅមួយយ៉ាងម៉ានេះដៃពីរលើទីគង់អីចឹងស្ដេចគេមានរបៀបបែបស្ដេចស្ដេចគេមានទម្លាប់បែបស្ដេចស្ដេចគេមានភ្នត់មានប្រវេនេះបែបស្ដេចអាទាំងអស់ហ្នឹងវាទៅជាភ្នត់ទម្លាប់មួយដែលថាសំបីថាคล้ายជាសោតាសកតិអនាគីអីក៏ដោយក៏ពួកលោកมันអាចលោកបំបត្តិវាចេញពីនគរបានទាំងត្រង់ដែរអាត្មាកំពុងចង់និយាយពីអីខ្ញុំចង់និយាយពីពួកសាជ្យវងមានអ្នកណាគេរើសអើងគេមានវណ្ណៈស្ដេចរបស់គេហ្នឹងសំបីថាស្ដេចផងគ្នាគេមិនស្េកគប់ដែរស្ដេចដូចគ្នាផងហ្នឹងព្រោះយើងចង់បានកូនខាងស្ដេចហ្នឹងយកមកជាប់ពាក្យមករៀបការមកអីចឹងអត់បានទេគេអោយទេទោះបីខ្ញុំនគរធំក៏ដោយតិថាដូចថាឧទោចិនមកតដឹងខ្មែរអញ្ចឹងស្ដេចចិនមកសុំរាជធីតាខាងខ្មែរយើងយកទៅការជាមួយសាជោគាត់ឲ្យដែរណាគំថាប្រទេសធំជាងឲ្យតែខុសពីវងរបស់គេគឺគេមិនឲ្យហ្មងហើយគឺຕົកដូចជនសាមញ្ញធម្មតាអញ្ចឹងគេលើកតម្កើងគ្នាគេថាជាពួកមានសាច់ឈាមជាប់ដោយព្រះជាប់ដោយអាទិទេពពួកធ្លាក់ទៅលើមេគេមានមានអញ្ចឹងពួកសាខ្យៈហ្នឹងដល់ពេលអញ្ចឹងអាចារ្យដែលវាការប្រកាន់ខ្លួនដល់វាខុសទៅដល់ខ្លាំងពេកទៅវាខ្លាយទៅជារឿងមើងងាយស្ដាច់មកខាងទៀតរហូតធ្វើឲ្យស្ដាច់មកខាងទៀតនឹងកើតការឈឺចាប់លើកងទ័ពមកសម្លាប់ពួកសាខ្យៈនឹងចោលនៅក្នុងសម័យដែលព្រះអង្គមានប្រជញ្ញៈចាស់ហើយខ្ញុំដែលឮរឿងស្ដាច់វិដូរដភៈនេះឈ្មោះរបស់គាត់ណាវិដូរដភៈវិដូរដភៈហ្នឹងគាត់គឺជាកូនរបស់ព្រះរាជាព្រះនាមបសេនតិកោសលព្រះរាជាអង្គហ្នឹងមានពេលខ្លះគេហៅឈ្មោះគាត់ថាបសេនជីអ្នកខ្លះទៀតហៅគាត់ថាបសេនតិបសេនតិកោសលហ្នឹងគាត់មានប្រពន្ធឈ្មោះនាងមាលិកាមហេសីហ្នឹងប្រពន្ធគាត់ច្រើនណាស់បើណាមហេសីមានមួយមាលិកាហ្នឹងនាងមាលិកាហ្នឹងងើបតែពីដេកមកមកទោះថាដោះតែថ្មិញហើយនៅឃើញតែរឿងធ្វើបន្តគាត់ហ្នឹងពួកគាត់ទីមហេសីមានគេខៃធ្វើទេមួយថ្ងៃមួយថ្ងៃហ្នឹងនាំតែមាននោមមួយនាងរបស់គាត់ហ្នឹងចាត់ចែងយ៉ាងខាន់បាយទឹកនិមន្តព្រះអរហន្ត500អង្គមកឆាននៅវាំងស្ដាប់ធម៌ភាសាបោសតនឹងណែនាំប្តីឲ្យធ្វើបន្តតែប៉ុណ្្នឹងទេកិច្ចការរាជវាំងអីទាំងអស់គាត់មានកាន់នេះហេសីហ្នឹងគាត់ងើបតែពីដេកមកដល់ឃើញរឿងយប់ឡើងគាត់ដេកគិតព្រឹកឡើងធ្វើអីនោះដូចយើងថាដាំបាយអីមុនលោកបានអង្គគាត់និយាយមួយស្ដាច់ចឹងហើយក៏ដេកទៅងើបឡើងតែងខ្លួនតើបានស្រួលបូលហ្នឹងដល់ឃើញចាត់ចែងរឿងហ្នឹងខ្ញុំគិតមើលស្ដាច់ប្រសិទ្ធិខលសហ្នឹងក៏ជាអ្នកជ្រះថ្លាក្នុងពុទ្ធធម៌មិនសមបន្តិចដែររហូតដល់គាត់ហ្នឹងកើតគំនិតថាអញចង់ស្និទ្ធមួយព្រះខ្លាំងតើធ្វើយ៉ាងម៉េចនោះគាត់ក៏នឹកឃើញបាយមួយថាអញ្ចឹងមានជាប់ខ្លួនមួយកូនព្រះជាប់ខ្លួនជាមួយសាច់ញាតិព្រះគាត់ចាស់ហើយនោះគាត់បញ្ជូនទូតរបស់គាត់ហ្នឹងទៅទៅដឹងសាខ្យៈវងសុំរាជបុត្រីពីខាងនោះមួយមកខាងណាក៏បានដែរឲ្យខ្សែស្ដាច់កូនរបស់ខាងណាក៏បានដែរសុំមួយមកយកមកការជាមួយគាត់ពួកដើម្បីបានលៀមថោជាតឡងគ្នាហើយអញ្ចឹងស្និទ្ធព្រះចេះសាច់ញាតិព្រះក៏ចង់បានអញ្ចឹងចិត្តរបស់គាត់
ដល់ពេលបញ្ជូនបេសកកម្មទៅបេសកជនទៅញោមហើយពួកសាជាវងនោះមានគិតច្រើនមកនេះគិតគិតលំអីចេះពួកយើងខាងនោះក៏ចង់បានសាច់ឈាមខាងយើងទៅតការជាមួយយើងមិនអោតថោកជាងយើងចឹងខ្ញុំគិតមើលដល់ពេលយើងនាំគ្នាធ្វើល្បិចមួយយកកូនទាសីដែលស្អាតយកកូនទាសីមិនស្ដាច់ណាទាសីមរាវាំងរូបរាងស្អាតបាទរាងនេះស្អាតដែរយកមកតុបតែងខ្លួនប្រឡំអត្តសញ្ញាណហូតថាកូនរបស់ស្ដាច់នេះស្ដាច់នេះក៏បញ្ជូននាងនឹងទៅយកតកាមួយ%ទីកោសលនេះដឹងឯណានៅជាមួយស្រឡាញ់ផងអីផងអតាមថ្ងៃគាត់អគាត់ថាគាត់ជាប់ខ្សែព្រះរហូតដល់បានកូនមួយបើកើតកូនបានមួយឈ្មោះវិដូរភៈនេះវិដូរភៈកើតមកចេះតែនឹកឆ្ងល់ថាឯណាញាតិរបស់មកខាងទៀតអត់ឃើញសុំតាសុំឪពុករបស់ខ្លួនទៅលេងខាងសាជាវងទៅដល់គេអត់ទទួលទេគេឲ្យតែកូនទាសៈទាសីមកទទួលទេបងហើយក្រោយគាត់ក៏ដឹងរឿងថាគេរើសអើងគាត់មើងងាយគាត់គាត់ជាកូនទាសីទេគាត់ដឹងខ្លួនគាត់ឈឺចាប់ប្រសិទ្ធិកោសលក៏ឈឺចាប់ដែរបានព្រះជួយបយលថាវាមិនសំខាន់រឿងខ្សែខាងម្ដាយទេព្រះអង្គសំខាន់គឺខ្សែខាងឪពុកតាទោះបីថាមហេសីរបស់ព្រះអង្គជាទាសីមែនប៉ុន្តែព្រះអង្គគឺស្ដាច់ណាកូននោះគឺជាប់ខ្សែខាងពុកមានតែខ្សែខាងឪពុកឯងគ្រាន់បើជាបាទនេះក៏យល់ថាអឺអញ្ចឹងមែនទាសីក៏ទាសីបានអញស្ដាច់ដែរវាដូចដល់ភ័ក្រកូនស្ដាច់ដែរអញទៅខ្វល់អីពេកព្រះអង្គក៏លើករឿងរ៉ាវរបស់ខ្លួនឯងអតីតកាលថាតថាគាត់ក៏ធ្លាប់កើតជាស្ដាច់ដែរហើយចុះទៅពាតព្រៃទៅឆ្លាញ់អ្នកកាច់អស់ទៅឆ្លាញ់ស្រីម្នាក់កូនអ្នកស្រុកដើររើសអូនឆ្លាញ់នាងពេកយកមកធ្វើមហេសីកាដល់ពេលកូននោះកូនបោះស្រីកាច់អស់នោះឡើងសោយរីកក្រោយពីព្រះអង្គថាជាស្ដាច់ចក្រពត្តិឆ្លាញ់មានអំណាចធំរុងរឿងឃើញទេមកវិឈាមខាងឪពុកសំខាន់នឹងជាមកពុកគេចង់បច្ចៈអញ្ចឹងបាទខ្ញុំក៏អវិញទៅតិចចិត្តប៉ុន្តែកូនអត់ចង់ណាវិញដូចដល់ភ័ក្រនេះដេកឈឺតែចិត្តគេមើងងាយនោះក្រន់ថាបានឡើងក្រងរេងហើយភ្លាមខ្ញុំមកក្រងរេងទៅអត់ប្រមាណនោះដេកលក់ទេគាត់ថាដេកអត់ដេកលក់ខ្ញុំជាវត្តកាលនេះបានដេកលក់ខ្ញុំជាការគាត់តឡើងក្រងរេងគាត់តែតែទៅគាត់ឡើងក្រងរេងដេកលក់មកនឹងគាត់គិតអីអត់គាត់ថាគាត់ឡើងក្រងរេងគាត់នឹងអាកពួកសាខ្យៈវងឲ្យអស់ហើយយកឈាមបន្តិចម្នាក់បន្តិចម្នាក់របស់ពួកសាខ្យៈវងយកមកលៀងជើងគាត់មកលៀងភ័ក្រម៉ាស់របស់គាត់កំណត់អញ្ចឹងបើឲ្យគុំអញ្ចឹងតាំងពីដើមហ្មងបានតែឡើងក្រងរេតាញោមលើកកងតបទៅភ្លាមទៅរវៃសាខ្យៈវងព្រះដឹងទៅស្កាត់តាមផ្លូវព្រះអង្គនិមន្តទៅទៅគង់ក្រោមដើមឈើមួយស្លឹកបន្តិចថ្ងៃចាំងមកធ្លុះក្តៅមកលើព្រះអង្គឲ្យដើមឈើមកដើមទៀតនៅក្បែរនោះដែរមកលុបទៅឈឹងព្រះទៅជ្រោកព្រះរាជាជិះលើកដំរីសម្រុកទៅនោះដល់ពេលមកឃើញព្រះលឹមឆ្ងល់ហ្នឹងនោះព្រះអង្គថាចុះទៅលើកដំរីទៅស្វែងគុំផ្លែនៅគ្រប់ព្រះដែរណាហើយគាត់ថាព្រះអង្គថាមានហេតុអីបានជាព្រះអង្គមកគុំអីក្រោមដើមឈើក្តៅអញ្ចឹងវិញទៅតិចវិញព្រះក៏បញ្ជាក់ទឿនថាបើមហាបុព្វិតហៅស្ដេចថាមហាបុព្វិតបើមហាបុព្វិតក៏ថ្នាយតថាគតតិចសូមគុំធ្វើឲ្យញាតិតថាគតក្តៅគ្រាន់តែលើប៉ុណ្ណឹងគាត់ដឹងបងថាព្រះមកគាត់អញដែរត្រង់មកខ្ញុំដោយសារគ្រប់ព្រះទៅវិញលើកតទៅវិញទៅនេះដូចលាវបៃទៅចរចាឲ្យចរចាឲ្យណាគេចរចាជាមួយឆៅឆៅលើកតទៅវិញទៅបានថ្ងៃហ្នឹងនឹកទៀតហើយគំនុំដេកបានថ្ងៃលើកតមកទេព្រះត្រួតមើលភ័យប្រយុទ្ធដោយសារមានអនុភាពអាចត្រួតមើលការបានដឹងតោះអាចលើកតទៅទៀតទេតាទៅស្កាត់ម្ដងទៀតខ្ញុំគិតមើលព្រះណាមជួយទៀតខ្ញុំមិនអូយព្រះអង្គត្រាស់ហើយបែរមុខទៅតកើតអញ្ចឹងណាធ្វើអីធ្វើទៅអត់ទេបងដងហៅទៅសង្គ្រោះទៀតហើយនោះមិនគិតទេ
មិនជួយណាជួយដល់នោះពីរដងមកសាទៀតមកខាត់បានទៀតគាត់តែដេកវាំងក្រៅកហល់កាយមកលើកទី3មកលើកទី3បងត្រួតមើលតើវាយ៉ាងម៉េចបានជាស្ដេចមិនប្រមបញ្ឈប់យ៉ាងសោះតើវាជាកម្មពីរបស់សាច់ញាតិដែរទីត្រួតមើលទៅឃើញបណ្ដោយពួកសាជាវងនឹងធ្លាប់ធ្វើបាបរួមគ្នាជាតិមួយនឹងកើតជាអ្នកស្រុកអ្នកភូមិបាច់ស្ដាបៀមកធ្លាប់ខាងជាងនេះខាងស្រុកថ្មាខាងស្ដាបៀខ្ញុំស្គាល់ស្ដាបៀអត់មានបៀលេងជើងលេនស៊ីកូណាខ្ញុំស្គាល់បៀទេសួរសញ្ញាខ្ញុំបានស្គាល់បៀស្គាល់ស្រះស្រះស្រះណាស់ណាស្រះចិត្តមួយគេដាក់សម្រាប់ដាក់អីយូរណាដាក់ឲ្យត្រីវានៅខែទឹកឡើងនៅពេលទឹកស្រកទៅវិញហៅបៀស្ដាបៀហ្នឹងគឺបាច់ទឹកយកត្រីហ្នឹងហើយមកភូមិទៅយកទៅចាប់ទាំងអស់គ្នាទៅធ្វើបាបរួមគ្នាតែមកធ្លាក់ព្រះអត់បានទៅចាប់គេទេអត់បានទៅចាប់ទេគ្រាន់ថាសាច់ញាតិចាប់បានត្រីនេះខ្លួនឯងគ្រាន់អអញ្ចឹងអូត្រីធំហើយរបៀបហ្នឹងចូលលើច្រាំងមើលត្រីធំអត់បានចូលរួមបាត់ទេតែសាច់ញាតិទាំងឡាយហ្នឹងវាពាន់ទៅនោះកត្តាបាបកម្មផងអត្រង់ហ្នឹងខ្ញុំគិតទៅច្បាប់ធម្មជាតិតែមិនអត់ហេតុផលកត្តាបាបកម្មរបស់អ្នកទាំងនឹងត្រូវទៅទទួលផលផងកត្តាប្រយោគកវិបត្តិបច្ចុប្បន្នគឺឯងជាស្ដាច់មែនប៉ុន្តែឯងប្រកាសចារិតអញ្ចឹងគេធ្វើឲ្យមកខាងទីក្ដៅនោះជាអំពើស្រូបទាញនៅទឹកដីវិនាសខ្ញុំចេះតែគិតថាខ្លួនឯងអំណាចធំស្កើមើងងារអ្នកតូចវាស្មារមើលឃើញទេការមើងងារគេក្នុងថ្ងៃនេះ10ឆ្នាំក្រោយគេផ្លិចទេអំណាចដ៏មហាសាលរបស់យើងឲ្យក្រើកនេះក្រើកដីក្នុងថ្ងៃហ្នឹង10ឆ្នាំក្រោយមិនប្រកាសថាយើងមានអំណាចនោះទេដូច្នេះមកអំពីប្រយោគកវិបត្តិរបស់ស្ដេចអស់ហ្នឹងមើងងាយស្ដេចម្ខាងទៀតទុកគ្នាដូចកំរាគឺធ្វើឲ្យឈឺចិត្តនេះតែយកនៅផ្ទះចិត្តគ្នាអញ្ចឹងយើងអ្នកមានយកទៅចំអកចំអន់មួយអ្នកក្រណាទៅផ្សារទៅអីអស់មួយក្នុងផ្ទះបាត់ហ្នឹងគឺមិនអ្នកក្រហ្នឹងធ្វើអីមែនបើមានទីគូដែរតាមែនអត់ទេអត់មានផ្ទះថ្មនៅបើមានឈើគូមួយដែរតាមែនអត់ណាមិនគេថាគេធ្វើឲ្យយើងខាតអ្នកបានជាកតិសង្គមគេលើកឡើងថាតើជនណាដែលសំខាន់ចំពោះយើងបំផុតអ្នកខ្លះថាជននេះអ្នកខ្លះថាជននោះនៃត្រឹមត្រូវគឺជនដែលនៅគិយើងបំផុតសំខាន់ចំពោះយើងបំផុតពួកមានជនហ្នឹងឯងដែលយើងត្រូវប្រតិបត្តិថាធ្វើម៉េចឲ្យល្អល្អឲ្យខ្មៅខ្មៅឲ្យសអសឲ្យកើតមិត្តឲ្យកើតត្រូវត្រូវអាជននៅជលមុខដូច្នេះមានក្រឋានៈបនតបណ្ណាក៏ដោយការប្រកាន់និស័យសាមញ្ញរាប់អានដោយស្មោះសរគ្រប់តាមតម្លៃរបស់មនុស្សនិយាយស្ដីហេតុផលសគ្រោះបាននិងគ្រោះជួយបានជួយគឺត្រូវធ្វើស្ម័មស្មើហើយប្រយ័ត្នចំពោះអ្នកនៅទរមុខបើអាចគឺងាយទេយ៉ាងកត្តាបាបកម្មផងកត្តាបច្ច័យបច្ចុប្បន្នខ្លួនឯងបានដើរយោបាយចឹងផងទីបំផុតកើតជាអីព្រះក៏គាត់លែងឈ្នះដែរថាបាបកម្មរបស់សត្វគាត់មិនឈ្នះមកជួយបានពីរដងហើយឥឡូវនឹងជួយភាសាទៀតគាត់ឈ្នះដែរព្រះអង្គត្រួតមើលថាគាត់ភាសាទៀតគាត់បានដែរខ្ញុំជាកន្លែងហ្នឹងមិនព្រះខ្ជិលទេណាមិននឹងគិតថាព្រះអង្គគាត់ភាសាទៀតទៅបើយើងគិតតែខ្ញុំលោកគិតចឹងមកវិញព្រះអង្គព្រមហត់ទៅភាសាទៀតអត់ទេព្រះអង្គដឹងវិរៈចិត្តបានទៀតដឹងថាចិត្តរបស់ស្ដេចហ្នឹងគាត់លើកទី3ក៏មិនបានដែរតាន់ត្រឹងទេអាពីរដងដំបូងហ្នឹងតិចគាត់បានលើកទី3នេះគាត់ក៏មិនបានដែរដឹងដល់ប៉ុណ្្នឹងទៀតដូច្នេះក៏លែងបានគាត់ទៅក៏ពីឌូ15ហ្នឹងលើកងតបរបស់ខ្លួនតម្រុកទៅវាយវាសាខ្យៈវងហើយសាខ្យៈវងសិនតែពួកបកែបាញ់សិនពួកបកែច្បាំងពីឌូ15គ្រាន់លើកតបទៅព្រះមនុស្សបាញ់ព្រួយមកទៅព្រៀងធ្លាក់ទៅលើកងតបពីឌូ15រត់បាក់ដៃបាក់ជើងហើយក៏ស្រែកជេរថាអេ
ខ្លះស្រែកជេរថាម៉េចថាពួកសាជាវងលើថាមិនសម្លាប់ឯងចុះលើតតគ្នាមកថាពួកហ្នឹងកាន់សិលសាច់ញាតិព្រះឥឡូវមិនក៏បាច់ឯណោះក៏ប្រាប់ត្រង់ទៀតបើលយមាត់ថាមើលរាប់កងតបមើលមានណាងាប់មួយនៅគឺពួកសាជាវងបកកាយបាញ់ថារហូតដល់បាញ់តែបលោះឃ្លៀកទេបាញ់មកឲ្យងាប់បាញ់បានដូចណោះទៀតបាញ់បលោះកកបាញ់បលោះឃ្លៀកបាញ់បលោះតម្រៃបលោះជើងសេះដល់ពេលនោះត្រួតមើលគឺអត់មានណាត្រូវមួយមែនមានតែផ្លែប្រួញតាមបលោះតិចចាក់ពួកស្ទាត់ចំនួនក្នុងប្រួញចាប់ផ្ដើមទុកចិត្តហើយជឿមកជឿជាក់ថាអូពួកនោះសម្លាប់មែនមិនបាច់បាញ់ប្រួញពួកយើងកាន់ដាវចូលទៅអាកមកកាន់ដាវចូលទៅអាកដូចត្រីសម្លាប់ឲ្យរៀលរួចខ្លួនតិចបំផុតតាំងពីនោះមកសាជាពួកគេដុតនគរនឹងខ្ទេចខ្ទីអស់ពួកណានៅសល់ក៏រត់បែកបាក់គ្នាទៅនៅបែកខាងនោះវិញបែកខាងលិចវិញខ្លួនឯងក្រមកសាជាពួកក៏សាបសូន្យទៅនៅសល់ស្នាមទៀតឥឡូវនគរនោះបាត់ហើយដូចថាអីដូចថាមើលងីអ្នកទៀតមើលងីពេកហើយព្រះក៏បានជួយដែរនាយខ្ញុំយល់ហើយផលហើយជួយពីរដងហើយមិនមែនថាមិនជួយទេដល់ពេលលើកទី3ពីចានាត្រួតឃើញបាបកម្មរបស់សត្វផងមកអំពីក៏យកកិច្ចវិបត្តិរបស់ជននឹងខ្លួនឯងផ្ទាល់ផងគាត់មិនឈ្នះបើឯងប្រកាន់ខ្លួនចង់ណាជួយបានលើដូចម៉ែឪស្រឡាញ់កូនប៉ុណ្ណាដែរបើកូននៅគាត់មិនឈ្នះនៅទៅលោកផាត់ឆ្នាំដែរដល់ពេលជាប់គុកម៉ែជួយមិនក៏ច្បាប់រត់ហើយមិនបើយកកិច្ចវិបត្តិរបស់ឯងធ្វើមិនព្រះដឹងវិរៈចេះតែគាត់ឈ្នះទេក៏តាមនឹងទៅម្ដងណាតាមនឹងទៅក៏ងាប់បោះទៅស្មានលើករឿងនឹងខ្ញុំស្ដាប់ជប់ជប់ដែរថារឿងអារបៀបអញ្ចឹងណាញោមរឿងរបៀបអញ្ចឹងអញ្ចឹងវាមិនមានតឡូវទេមានយូរហើយហើយខ្ញុំសិក្សាមើលទៅដូចពាក្យដែលអាត្មាលើកឡើងមិនអញ្ចឹងថាយើងមានអំណាចធំប៉ុណ្ណាក៏ដោយជាស្ដារិទ្ធបរិស័ទបរិវារយុស័កគ្នាពួកកណៃប៉ុណ្ណាក៏ដោយអត់មានចាំបាច់អីត្រូវឲ្យសេចក្តីថោកទាបមើលងាយទៅកាន់មកខាងទៀតទេដូចអត់ចាំបាច់ទៅឡើយការរស់នៅក្នុងជីវិតដ៏សាមញ្ញប្រកាន់ខ្លួនស្មាំស្មើសាមញ្ញបំផុតជាពិសេសអ្នកចេះដឹងទាំងឡាយធ្វើខ្លួនដូចកណាត់ទូតជើងញ៉ាំអត់មានមានអ្នកទេអត់មានតម្កើងខ្លួនទៅប្រកាសបតោតែអន់ជាងឬអើងទេអានឹងល្អបំផុតនឹងទទួលបានក្តីស្រឡាញ់ការគ្រប់ជាន់ទៀតនៅក្នុងកតិសង្គមទស្សនវិជ្ជាគេនិយាយអំពីចរិយារបស់មនុស្សវាជាអំណាចមួយដែរអ្នកខ្លះអត់មានអីក្នុងខ្លួនទេយុសាយគាត់មានឋានៈបុណ្យអីគាត់មានទ្រព្យគាត់មានប៉ុន្តែរកទាផ្នែកចរិយារបស់ពួកគេដូចជាអំណាចហ្នឹងណាគាត់គ្រប់ដែរខ្ញុំជឿយ៉ាងនេះខ្ញុំជឿយ៉ាងនេះតែឃើញទេថាជឿយ៉ាងខ្ញុំនិយាយខ្ញុំដែរសង្កេតតែខ្លះឈ្នះគេដោយសាររកទាគាត់គ្មានអីទេឋានៈបុណ្យសក្តានៃអីគាត់គ្មានដែរអត់មានខ្នងអត់មានគ្នាអត់មានណៃទេប៉ុន្តែរកទារបស់គាត់ឈ្នះមនុស្សវាទៅធ្វើឲ្យពួកគេគ្រប់កោតខ្លាចគាត់តែឃើញទេដែរសង្កេតឃើញយ៉ាងនេះដែរមន្ត្រីខ្លះគាត់សាក់ទៀតទេប៉ុន្តែព្រះមហាក្សត្រក៏ឲ្យតម្លៃគាត់ដែរក៏គ្រប់លើសម្ដីគាត់ដែរដូចស្អីឈ្នះដោយរឹកពីអានោមចောင်းដែរណាញោមអឺស្មាននិយាយប៉ុណ្ណឹងចុះណាគ្រាន់តែលើកជារឿងខ្លីចែកលេងមួយយោមមុនដេកប៉ុណ្ណឹងហើយញោមមិនដឹងណាសិក្សាមើលថាវាមានអញ្ចឹងហើយមកយូរហើយមិនអត់ទេចង់ឲ្យអស់រឿងទៅអស់យើងហ្មងអត់មានរត់ទៅកន្លែងណាអស់រឿងទេមនុស្សរឿងបែបមនុស្សទេវតារឿងបែបទេវតាព្រមមលោករឿងបែបព្រមមលោកអបាយភូមិរឿងបែបអបាយភូមិស្រុកយើងរឿងបែបស្រុកយើងស្រុកអរ៉ុបរឿងបែបស្រុកអរ៉ុបតែច្រើនអត់មានកន្លែងណាអស់រឿងទេអ្នកណាមានគំនិតថាចង់រត់ទៅកន្លែងណាបើអស់រឿងឯងគិតខុសហើយ
ស៊ូនៅកន្លែងដែលមានរឿងប៉ុន្តែរកវិធីដោះស្រាយរឿងទៅពិស្រាលអត់មានគំនិតមិនធ្វើអីសោះហើយវិច្ចប្រវិច្ចរត់ទៅរកកន្លែងអត់រឿងហ្នឹងខ្ញុំគិតចង់បើកតែសង្គមគេនិយាយថាពូជសាដែលឆ្លាញ់អាឆ្លាញ់តែភាពស្រួលតែខ្លាចហត់អត់ចម្រើនទេស្រុកយើងប៉ុណ្ណឹងយើងមានរឿងប៉ុណ្ណឹងយើងអត់នាំគ្នាចូលរួមទេយើងទៅជាស្រែកអូមើលស្រុកគេនោះខ្ញុំចង់ទៅនៅស្រុកគេទាំងតែខ្លួនឯងអត់ចូលរួមហត់នឿយទេអត់ក៏បានធ្វើអីទេខ្លាចហត់នឿយប៉ុន្តែចង់បានប្រទេសដូចកូរ៉េចេះមកខ្លាចហត់នឿយប៉ុន្តែចង់បានឡើងដូចសិង្ហបុរីចង់អង្គុយទៅជ្រែកនិយាយចឹងមើលសិង្ហបុរីមើលឯងបានធ្វើអីហើយឯងឯងធ្វើអីរងឯងអត់ផងខ្ញុំហ្នឹងខ្ញុំអត់ធ្វើអីទេកើតមកចង់បានសិង្ហបុរីអង្គការទេសិង្ហបុរីមុននឹងកើតប្រទេសទៅបែបនោះគេធ្លាប់រសាសន្តិសុខសុខភាពប្រទេសលំនឹងនយោបាយរបស់គេមិនក្រោម100ឆ្នាំប្រវត្តិនៃប្រទេសសិង្ហបុរីមិនដែលមានសង្គ្រាមទេ100ឆ្នាំហើយលើសពី100ឆ្នាំកុំថាឡើយដល់សង្គ្រាមសបីស្ថិរភាពអស្ថិរភាពផ្នែកនយោបាយក៏មិនដែលមានដែរចង់និយាយថាចំនួនបែបនយោបាយទេបើថៃវិញចំនួនផ្នែកនយោបាយមានទម្លាក់ស្ដាច់ឡើងស្ដាច់ស្អីស្អីខ្ញុំលោកឃើញមានផ្ដួលស្ដាច់មានស្ដាច់ផ្ដួលវិញនោះមានដែរប៉ុន្តែសង្គ្រាមឆ្លៀនពៀនប្រទេសទល់ទៅទល់មកថៃអត់មានដូចយើងទេសូម្បីតែយួនបាយយើងគាត់មកច្បាំងនៅយើងបកករឿងនៅយើងមែនតែស្រុកគាត់អត់មានរឿងទេដូច្នេះយើងត្រូវអភិវឌ្ឍឯណាតរគាត់បើគេមានស្ថិរភាពនយោបាយស្ថិរភាពប្រទេសមកយួនណាចំណែកយើងខ្លាចហត់ណាពិសេសយើងប្រទេសមានបញ្ហាប៉ុណ្ណឹងខ្លាចហត់ហើយចង់បានស្រួលតែមកពេលកើតទេដឹងកំណត់រកឲ្យស្រួលតែមកដូចកើតទេមែនទេនោះនិយាយត្រកដើមជានិយាយដេកបាត់ណោះជាពូលថ្មនិយាយសិនដេកលក់ហ្នឹងកាមានដេកណាឡងចាស់នៅទេប៉ណ្ដឹងចាស់ខ្ញុំស្វាយគុំលាគុំចាស់ព្រះអង្គប្រាប់ពូលលាខ្ញុំថ្ងៃនេះបើគ្រប់ចែកងាយបន្តិចចាំមានពេលក្រោយចាំនិយាយខ្ញុំស្ដាប់ខ្ញុំថាលោកចាស់បានជិត70នាក់ហ្នឹងហើយថតសលេងដែរថតសលេងទុកតែថាភ្ញាក់គណណាស្វាយគុំលាព្រះអង្គគ្រូ